មានសង្ឃឹមហើយដុកទ័រពីររូបប្រកាសជួយព្យាបាលអតកតថ្លៃក្រោយឃើញប្អូនស្រីប៉ៃកជនប្រឡងបាត់ដុបម្នាក់មានបញ្ហារបួសជើងអង្គួយលឺរ៉តេសរុញមកប្រឡងកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2021កន្លងទៅរូបភាពប្អូនស្រីម្នាក់របួសជើងដែលជាប៉ៃកជនប្រឡងបាត់ដុប ការពីថ្ងៃទី27ធ្នូឆ្នាំ2021បានធ្វើឲ្យមហាជួនទទួលការចាប់អរំនិងអាណិតអាសូរចំពោះប្អូនចេអណៃក្រោយឃើញប្អូនស្រី បញ្ហាខ្លួនក្នុងការប្រឡងជាមួយនឹងរដ្ឋជនគួរឲ្យស្រណោះក្រៅពីការចាប់អារម្មណ៍នឹងមានការចៃរំលែកប្រုံးព្រៀតបែបនេះស្រាប់តែគ្រូប៉ែតឯកទេសចិត្តធម៌ពីរូបប្រកាសជួយព្យាបាលប្អូនស្រីឲ្យរួចស្វន្ធទទួលបានការព្យាបាលជិះវៀងព្យាបាលតាមបែបបុរាណដែលបង្កឲ្យមានហានិភ័យក្នុងនោះលោកគ្រូប៉ែតចិត្តធម៌ពីរូបបានប្រកាសព្យាបាលជូនប្អូនស្រីមានគណនី Facebook ឈ្មោះថាយិនរិទ្ធនិងឈីមភីរីដែលពួកគាត់បានបង្ខំ រៀបរាប់យ៉ាងដូចនេះទីមួយលោកគ្រូពេទ្យ generic បានលើកឡើងថាសូមជួយសៀវបន្ទោផង ប្រុសខ្ញុំចង់ជួយដល់បងអូនឲ្យទទួលបានការព្យាបាលតាមបច្ចេកទេសវិទ្យាសាស្ត្រត្រឹមត្រូវឆាប់ជាសុខភាពនិងបានចូលរៀនសូត្រដូចគេខ្ញុំនឹងព្យាបាលជូនគាត់ដោយមិនគិតថ្លៃវិកាការព្យាបាលបាក់ឆ្អឹងដោយវិធីសាស្ត្រមិនត្រឹមត្រូវអាចធ្វើឲ្យគាត់ពិការភាពបានដូច្នេះសូមមណារព្យាបាលរបស់បងអូនស្រីទម្លាក់ដំណឹងទៅកាន់លេខទូរស័ព្ទ098 88 36 93ចំពោះអ្នកគ្រូពេទ្យយឹមភីរីវិញអ្នកគ្រូបានលើកឡើងថាក្នុង នាងនាងខ្ញុំនឹងជា មកចាក់ clinic ឯកទេសឆ្អឹងសិទ្ធិរៈខ្ញុំសូមសនំពោអបអូនស្រីមកព្យាបាលដើម្បីធ្វើការព្យាបាលតាមបច្ចេកទេសអបបានត្រឹមត្រូវបងនឹងព្យាបាលជូនអូនដោយមិនគិតថ្លៃអ្វីទាំងអស់ clinic ឯកទេសឆ្អឹងសិទ្ធិរៈលេខទូរស័ព្ទទំនាក់ទំនង0985666908ខ្ញុំមិននិយាយថាគ្រូបុរាណព្យាបាលខុសទេតែតាមមើលសភាពជំងឺពោះសាច់គឺគ្រោះថ្នាក់ណា បាទព្រឹទ្ធមតិគោរពប្រាប់អានបាទនេះទាក់ទងទៅនឹងរឿងរ៉ាវកម្ពុជាលេខ3ព្រឹត្តិការណ៍អនាគតទៅដល់យុវតីដែលជាបេក្ខជនប្រឡងបាក់ឌុបដែលគាត់មានរបបជើងដែលអង្គុយនៅក្នុងប្រទេសរុញ ហើយត្រូវបានឪពុកជូនមកប្រឡងដាក់តុនោះបាទបន្តពីបានឃើញបែបនេះបាជូនជាច្រើនសម្ដែងការចាប់អារម្មណ៍និងបង្ហាញចក្តីអាណិតទៅដល់ប្អូនស្រីជាខ្លាំងដោយសារតែការភាពខិតខំប្រឹងប្រែងរបស់ខ្លួនហើយនិងដើម្បីអនាគតខ្លួនបានអោប្រសារនោះសកចិត្តមកប្រឡងទាំងជើងឈឺបែបនេះបាទ ហើយក្រៅនោះបន្តពីមហាជុនសំដាយនៃក្តីអាណិតអាសូរនិងនាំគ្នាចែករំលែករូបភាពមួយនេះនៅលើបណ្ដាញសង្គមនោះគ្រូប៉ែតពីររូបប្រកាសជួយព្យាបាលប្អូនស្រីដោយមិនគិតថ្លៃនោះទេបាទដូច្នេះសមអាព្យាបាលរួមស្វាងឡាវដើម្បីតំញាក់តំណែងទៅកាន់លេខទូរស័ព្ទតែខ្ញុំបានជម្រាបជូនខាងលើដើម្បីទទួលបានការព្យាបាលបានយ៉ាងត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនិងមិនអស់ថ្លៃតាមទីផងបាទ បាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបានសំឝចាប់តបនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា